ដំណាំជាង90000ដើមបានបាក់រលំនិងពលរដ្ឋ146គ្រួសាររងគ្រោះដោយខ្យល់កន្ត្រាក់ក្នុងស្រុកមេមត់ខេត្តត្បូងឃ្មុំភ្លាមភ្លាមនោះអាចអាដាមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌបាននាំយកអំណោយកាកបាតក្រហមទៅចែកជូនដល់ប្រជាពលរដ្ឋនាព្រឹកថ្ងៃទី11ខែមិថុនាឆ្នាំ2024នេះអាចអាដាមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងជាប្រធានគណៈកម្មាធិការសាខាកាកបាតក្រហមខេត្តបានអញ្ជើញចុះសំណេះសំណាលសួរសុខទុក្ខនិងនាំយកអំណោយសាខាកាកបាតក្រហមខេត្តទៅចែកជូនបងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយខ្សែកុនត្រាក់ចំនួន146គ្រួសារក្នុងឃុំទុនលូងស្រុកមេមត់កាលពីកន្លងទៅថ្មីៗនេះក្នុងឱកាសនោះអាចអាដាមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌបានពំនាំនៅប្រសាសន៍ផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាតក្រហមកម្ពុជាជូនបងប្អូនពលរដ្ឋទាំងអស់ប្រធានគណៈកម្មាធិការសាខាកបប្រធានគណៈកម្មាធិការសាខាកាកបាតក្រហមខេត្តបានចូលរួមសោកស្ដាយជាពន់ពេកចំពោះផលប៉ះពាល់របស់បងប្អូនទាំង146គ្រួសារនិងបញ្ជាក់ថាចំពោះអំណោយដែលផ្ដល់ជូននាពេលនេះជាការចូលរួមជួយសម្រួលទុកលំបាករបស់បងប្អូនចំពោះមុខជួយសម្រួលទុកលំបាករបស់បងប្អូនចំពោះមុខចំពោះអំណោយសម្រាប់គ្រួសាររងគ្រោះធ្ងន់ធ្ងរទទួលបានថវិកា400,000រៀលរងគ្រោះមធ្យម200,000រៀលរងគ្រោះស្រាល50,000រៀលព្រមទាំងក្នុងមួយគ្រួសារមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមីមួយកែត្រីខ10កំប៉ុងទឹកស៊ីអ៊ីវមួយយួរនិងទឹកត្រីមួយយួរនិងទឹកស៊ីអ៊ីវមួយយួរដោយសទ្ធាជ្រះថ្លាអាចឧត្តមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌបានប្រគេនបច្ច័យព្រះគ្រូចៅអធិការវត្តសត្តវិធ័យចោតនារាមហៅវត្តស្លាទុកហៅវត្តស្លាទុកសម្រាប់ប្រើប្រាស់និងកសាងសមិទ្ធផលនានានៅទីអារាមនេះផងដែរគួររំលឹកថានៅថ្ងៃទី7ខែមិថុនាឆ្នាំ2024នៅឃុំទុនលូងស្រុកមេមត់មានភ្លៀងលីខ្យល់កន្ត្រាក់និងរន្ទះបាញ់ធ្វើឲ្យរងផលប៉ះពាល់ដល់ប្រជាពលរដ្ឋ147គ្រួសារក្នុងនោះបណ្ដាលឲ្យ1បាក់ដើមកៅស៊ូ9001បាក់ដើមកៅស៊ូ92,753ដើម2បាក់ដើមស្វាយចន្ទី2,840ដើម3បាក់ចន្លុងម្រេច220ចន្លុង4រលំនិងប៉ើងដំបូលផ្ទះ30ខ្នង5រន្ទះបាញ់របួសធ្ងន់បរិសម្នាក់នៅឃុំមេមត់កំពង់សម្រាប់ជាបាលនៅមន្ទីរពេទ្យFafa 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ